Radio Free Asia. ព្រះមហាក្សត្រមន្ត្រីរដ្ឋាភិបាលអ្នកមុខអ្នកការរួមទាំងអ្នកការទូតនានាប្រចាំប្រទេសកម្ពុជាបានប្រារព្ធពិធីបុណ្យឯករាជ្យជាតិលើកទី60នៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2013ដែលកម្ពុជាបានទាមទារឯករាជ្យពីអាណានិគមបារាំងនៅឆ្នាំ1953នៅក្នុងពិធីបុណ្យឯករាជ្យជាតិដែលអមដោយពិធីបុណ្យមួយទៀតគឺបុណ្យខួបកំណើតកងទ័ពជាតិនោះបានធ្វើនៅវិមានឯករាជ្យនិងមុខព្រះបរមរាជវាំងនារីជនីភ្នំពេញដែលមានប្រជាពលរដ្ឋនិងសិស្សានុសិស្សចូលរួមជាច្រើនពាន់នាក់នៅក្នុងពិធីនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថ្វាយព្រះមហាក្សត្រថាទិវាឯករាជ្យជាតិនេះជាប្រវត្តិសាស្ត្ររបស់កម្ពុជាក្រោមបូជនីយកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិរបស់ព្រះមហាវីរក្សត្រដែលមិនអាចកាត់ថ្លៃបានព្រះមហាករណាធិគុណដ៏ជ្រាលជ្រៅនិងធំធេងបំផុតនេះត្រូវបានប្រជារាស្ត្រកម្ពុជាចារិតកត់ត្រាទុកជាអមតៈនៅក្នុងទំព័រក្រឹត្យនេះនៃប្រវត្តិសាស្ត្រកម្ពុជាដោយមិនអាចមានពេលណារលុបទៅវិញបានឡើយនៅក្នុងពិធីបុណ្យឯករាជ្យនេះព្រះមហាក្សត្រនរោត្តមសីហមុនីបានរំលឹកពីស្នាព្រះហស្តរបស់ព្រះបិតាព្រះអង្គគឺសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋក្នុងការធ្វើព្រះរាជបូជនីយកិច្ចទាមទារឯករាជ្យពេញលេញពីបារាំងជូនជាតិមាតុភូមិកាលពីជិត100ឆ្នាំមុនព្រះអង្គមានព្រះរាជអង្គការថាព្រះមហាក្សត្របានបង្កើតចលនាតស៊ូប្រឆាំងនឹងបារាំងនៅតំបន់រំដោះក្នុងខេត្ត3គឺខេត្តសៀមរាបខេត្តកំពង់ធំនិងខេត្តបាត់ដំបងហើយទីបំផុតបារាំងបានប្រគល់ឯករាជ្យដល់កម្ពុជាពេញបរិបូរណ៍នៅឆ្នាំចាប់ពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ព្រះរាជាណាចក្រកម្ពុជាយើងមានឋានៈស្មើនឹងសាធារណរដ្ឋបារាំងគឺមានឋានៈជារដ្ឋឯករាជ្យពេញបរិបូរណ៍នៅក្នុងឱកាសនោះដែរព្រះមហាក្សត្របានអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់រួបរួមដើម្បីផលប្រយោជន៍ជាតិអ្នកដែលចូលរួមទាំងមនុស្សចាស់និងមនុស្សក្មេងសុទ្ធតែបានចងចាំនូវស្នាព្រះហស្តរបស់ព្រះមហាវីរក្សត្រដែលបានបន្សល់ទុកឲ្យមនុស្សជំនាន់ក្រោយបាទគឺថាស្នាព្រះហស្តរបស់ព្រះអង្គហើយនឹងការខិតខំស្វែងរកសន្តិភាពជូនជាតិមាតុភូមិហើយធ្វើឲ្យយើងដែលជាប្រជារាស្ត្រទាំងអស់គ្នាហ្នឹងបាទដងហែតាមហើយនឹងគោរពតាមស្នាព្រះហស្តរបស់ព្រះអង្គដែលលោកបានខិតខំបន្សល់ទុកឲ្យមនុស្សជំនាន់ក្រោយបាទបនឯករាជ្យនេះគឺវាជាពិធីមួយដែលល្អហើយអាចធ្វើឲ្យកូនខ្មែរដឹងពីបព្វដឹងពីសម្តេចតាយើងដែលបានបដូរផ្ដាច់ដណ្ដើមឯករាជ្យពីបារាំងទោះយ៉ាងណាពិធីបុណ្យឯករាជ្យលើកទី60នេះមិនមានការហែព្យុហយាត្រានោះទេគឺបានបញ្ចប់ទៅក្រោយការបង្ហោះពេញប៉ោងជានិមិត្តរូបនៃសេរីភាពជោគជ័យនិងសន្តិភាពខ្ញុំមុំសុផុនវុទ្ធុអាស៊ីសេរីក្រុងភ្នំពេញ